នៅក្នុងប្រទេសកម្ពុជាមានកសិករមួយចំនួនកំពុងជ្រើសរើសផ្លូវមួយដែលមិនងាយស្រួលប៉ុន្តែមានតម្លៃយ៉ាងខ្លាំងគឺការធ្វើកសិកម្មតាមបែបកសិអេកូឡូស៊ីឬកសិកម្មប្រកបដោយនិរន្តរភាពជារៀងរាល់ថ្ងៃពួកគាត់ចំណាយពេលវេលាធ្វើជីកំប៉ុស្តផលិតជីទឹកពីវត្ថុធាតុដើមធម្មជាតិថែទាំដំណាំដោយការអត់ធ្មត់និងយកចិត្តទុកដាក់យ៉ាងខ្លាំងទោះបីជាពួកគាត់ដឹងថាការប្រើប្រាស់ជីគីមីនិងថ្នាំសម្លាប់សត្វល្អិតអាចធ្វើឲ្យដំណាំលូតលាស់លឿនងាយស្រួលនិងចំណាយពេលវេលាតិចជាងមុនក៏ដោយពួកគាត់នៅតែជ្រើសរើសវិធីដែលមានសុវត្ថិភាពនិងនិរន្តរភាពពីព្រោះពួកគាត់ជឿថាការដាំដុះតាមបែបកសិអេកូឡូស៊ីមិនមែនគ្រាន់តែផលិតអាហារប៉ុណ្ណោះទេប៉ុន្តែជាការថែរក្សាសុខភាពរបស់កសិករការការពារសុខភាពអ្នកប្រើប្រាស់និងអភិរក្សដីទឹកជីវៈចម្រុះនិងបរិស្ថានសម្រាប់មនុស្សជំនាន់ក្រោយដាក់ចំមើងរួចដាក់ទាំងខេតនិងដាក់គូដាក់កាមសូមស្រមៃមើលថាប្រសិនបើកសិករបែបនេះកាន់តែកើនឡើងនៅទូទាំងប្រទេសកម្ពុជាតើយើងនឹងទទួលបានអ្វីខ្លះដើម្បីបម្រើនៅក្នុងសហគមន៍យើងនៅក្នុងស្រុកមានផ្លែសុវត្ថិភាពពុកមិនប៉ះពាល់ដល់សុខភាពដល់កូនចៅយើងនឹងមានបន្លែនិងអាហារដែលមានសុវត្ថិភាពជាងមុនកសិករនឹងមានសុខភាពល្អជាងមុនដោយមិនប៉ះពាល់ជាមួយសារធាតុគីមីគ្រោះថ្នាក់ដីនិងកាន់តែមានជីជាតិប្រភពទឹកនិងស្អាតជាងមុនហើយបរិស្ថានរបស់យើងនឹងត្រូវបានការពារសម្រាប់កូនចៅជំនាន់ក្រោយការគ្រប់គ្រងកសិកម្មបែបកសិអេកូឡូស៊ីមិនមែនជាការជួយកសិករតែម្នាក់ឯងនោះទេប៉ុន្តែជាការវិនិយោគទៅលើសុខភាពរបស់យើងសុវត្ថិភាពស្បៀងអាហារនិងអនាគតរបស់ប្រទេសកម្ពុជាទាំងមូលចាប់ផ្ដើមពីថ្ងៃនេះសូមចូលរួមគាំទ្រផលិតផលកសិកម្មប្រកបដោយនិរន្តរភាពព្រោះរាល់ការជ្រើសរើសរបស់អ្នកអាចជួយបង្កើតការផ្លាស់ប្ដូរដ៏មានអត្ថន័យសម្រាប់សង្គមនិងភពផែនដីរបស់យើង